បាទនេះតតិភាពពីបាទកាលាឋានបាទខេត្តពោធិ៍សាត់បាទក្រុមម្ចាស់ផ្ទះឯកសណ្ឋានអាវពណ៌ផ្ទៃមេឃខោសបាទគណៈដែរក្រុមភ្ញៀវបាទឯកសណ្ឋានពណ៌ត្រួយចេកចាស់បាទនេះឬយើងអាចនិយាយបានថាពណ៌នេះគឺជាបាទពណ៌ខៀវបាទចាប់ផ្ដើមបាទកែបាល់បាទពីក្រុមបាល់តម្ចាស់ផ្ទះឱកាសរបស់ក្រុមបាល់តខេត្តកំពង់ឆ្នាំងត្រង់នេះឆ្កឹះរំលងអ្នកចាំទីតែបាល់នឹងក៏មិនបានចំគោលដៅសំណាញ់ទីដូចការរំពឹងទុករបស់បាទកីឡាករវ៉ាន់ហូសាន់ជាអ្នកបាទសុទ្ធនោះដែរបាទកាលនេះឱកាសវិបកវិញរបស់ក្រុមខេត្តពោធិ៍សាត់ទៅលើក្រុមភ្ញៀវឱកាសសុទ្ធមួយជើងតែជួយបានមកទះបាល់ចេញដោយអ្នកចាំទីសុនខៃកាលនេះបាល់គ្រោះថ្នាក់មែនតើអាចនិយាយបានថាសឹងតែមួយស្មើជាមួយអ្នកចាំទីទៅហើយអ្នកចាំទីស្មារតីគាត់នៅល្អដែរបាទទះបាល់ចេញនៅខាងក្រៅតែម្ដងឥឡូវឱកាសត្រង់កាលនេះសារជាថ្មីម្ដងទៀតរបស់ខេត្តកំពង់ឆ្នាំងសុទ្ធរំលងជ្រុងមកសំណាញ់ទីមកបាល់ឡើងផុតទៅខាងលើរូបភាពយឺតៗនេះសារជាថ្មីម្ដងទៀតមកត្រៀមជាមកជើងមកបាបាញ់រំលងបាផ្លោងផុតបាសំណាញ់ទីបាហ្វ្រីឃីករបស់ខេត្តពោធិ៍សាត់តែក៏ជួយបានពីអ្នកចាំទីរបស់ខេត្តកំពង់ឆ្នាំងវិញដូចគ្នាសម្រាប់ការប្រកួតនៅក្នុងវគ្គទី1បាទនេះគឺជារូបភាពបាក៏ដូចជាឱកាសសំខាន់45នាទីដំបូងប៉ុន្តែគ្រាប់បាល់អត់កើតមានឡើងទេហើយចប់ការប្រកួតវគ្គទី1ក្រុមទាំង2សូន្យស្មើចូលមកដល់ការប្រកួតក្នុងវគ្គទី2វគ្គទី2ក្រុមទាំង2នៅតែបន្តលេងដូចវគ្គទី1ដែរដោយសារតែមិនទាន់មានការសុទ្ធបញ្ចូលទីនៅឡើយឱកាសត្រង់នេះបាទសុទ្ធមកជើងហើយក៏បន្ថែមមកជើងស្ដាំបាទបានសម្រេចដោយកីឡាករលេខ33សាម៉ូស្លីមបាទដែលធ្វើបានសម្រេចនៅនាទីទី51បាទការនៅមុខឲ្យបាទក្រុមភ្ញៀវ1ទល់នឹង0ទៅលើក្រុមម្ចាស់ផ្ទះបាទខេត្តពោធិ៍សាត់នេះរូបភាពយឺតៗបាទចូលប្រឡោះជើងខ្សែការពារម៉ាត់ហានាហ្វីបន្ថែមទៀតបាទយ៉ាងណាក៏ដោយបាទភាពរីករាយនេះគឺបន្តមកមិនបានប្រមាណបាទក្រុមខេត្តពោធិ៍សាត់ក៏មានឱកាសបាទក្នុងការតាមមកវិញដែរបាទជាក់ស្ដែងដូចកន្លែងនេះបាទបន្តែធ្វើមិនបានសម្រេចបាទការបញ្ជូនពីកីឡាករលេខ29នឹងផ្ដាច់ចេញតែម្ដងបាទគេថាផ្ដាច់តែម្ដងពីកីឡាករលេខ7ហាលីមរ៉ាគីមតែធ្វើមិនបានសម្រេចឱកាសត្រង់នេះគឺការតាមស្មើប្រធានក្រុមរ៉េសរ៉ាវីបាទជាអ្នកលើកបាល់ឲ្យតែតបញ្ចូលទីបាទបានសម្រេចដោយកីឡាករលេខ8គឺលីម៉ាត់ណូបាទការតែតបញ្ចូលទីដោយកីឡាករលេខ8លីម៉ាត់ណូបាទធ្វើឲ្យលទ្ធផលប្រែប្រួលមក1ទៅនឹង1ត្រង់នេះឱកាសរបស់ខេត្តកំពង់ឆ្នាំងវិញម្ដងតែការពុនពងរបស់ក្រុមទាំងពីរទៅលើគ្នាទៅវិញទៅមកមិនបានសម្រេចនោះទេបាទនាំឲ្យការប្រកួតនេះមានឱកាសច្រើនលើកច្រើនសារតែក៏បញ្ចប់ទៅបាទដល់លទ្ធផល1ទៅនឹង1ចែកគ្នាម្នាក់មួយពិន្ទុនាំឲ្យបាទក្រុមខេត្តបាត់ដំបងឯណោះឡើងទៅលើកំពូលតារាងបាទឡើងទៅលើកំពូលតារាងដែលមាន7ពិន្ទុគណៈដែលក្រុមទាំងពីរមានត្រឹមតែ6ពិន្ទុក្នុងដៃតែប៉ុណ្ណោះបាទក្រុមខេត្តបាទកំពង់ធំបាទចាញ់សៀមរាប2ទល់នឹង1នៅក្នុងកីឡាដ្ឋានកងរាជវត្ថុខេត្តកំពង់ធំដូចគ្នាអរគុណចំពោះការតាមដានទស្សនាការផ្សាយផ្ទាល់ពីរង្វាន់ហ៊ុនសែនខាប់សម្រាប់បាទគណៈពេលនេះផ្ទាល់ហើយខ្ញុំបាទសូមពេលវេលាសម្រាប់បន្តិចសិនមុននឹងត្រឡប់មកជួបគ្នាក្នុងការផ្សាយផ្ទាល់ការប្រកួត AFC Cup រវាងក្រុមព្រះខារីស្វាយរៀងនិងក្រុមបាលី United ដែលចាប់ផ្ដើមនាពេលបន្តិចទៀតនេះ